ថាពីមុនប្រេងមួយលីត្រថ្លៃ 4,000 រៀលណាណាមួយលីត្រថ្លៃ 4,000 រៀលឥឡូវឡើងថ្លៃដល់ 15,400 រៀលអញ្ចឹងឥឡូវវាលក់តម្លៃដល់ 15,400 រៀលនេះគឺសួរថាតើប្រេងនេះឡើងថ្លៃប្រហែលជារយណាពីមុនលក់ 4,000 រៀលឥឡូវលក់ 15,400 រៀលអញ្ចឹងគឺសួរថាតើប្រេងនេះលក់ឡើងថ្លៃប្រហែលជារយឥឡូវដាក់ចម្លើយចាំយើងដាក់ថាពីមុនប្រហែលពីមុនថ្លៃប្រហែលពីមុនថ្លៃ 4,000 រៀលឥឡូវប្រហែលចាឥឡូវថ្លៃ 5,400 រៀលណាអញ្ចឹងប្រាក់ប្រាក់ដែលឡើងថ្លៃប្រហែលចាយើងដែលឡើងថ្លៃប្រហែលណាប្រាក់ឡើងថ្លៃបានប្រាក់ឡើងថ្លៃពីមុនថ្លៃ 4,000 រៀលឥឡូវ 5,400 រៀលអញ្ចឹងឡើងថ្លៃអស់ប្រហែលទៅអញ្ចឹងយើងយក 5,400 រៀលនេះមកដកនឹង 4,000 រៀលទៅឃើញប្រហែល 1,000 ម៉ាន 1,400 រៀលអញ្ចឹងឡើងអស់ឡើងដល់ 1,400 រៀលណាអញ្ចឹង 1,400 រៀលនេះគឺជាប្រាក់ដែរបានឡើងថ្លៃអញ្ចឹងគេសួរថាឡើងថ្លៃប្រហែលជារយអញ្ចឹងយើងយកប្រាក់1,400រៀលហ្នឹងមកធៀបនឹងប្រាក់ដែរថ្លៃពីមុនមកធៀបគ្នាមកចាំទឹកជីភីរយដាក់តែទឹកជីភីរយទឹកជីភីរយទឹកជីភីរយយើងយកនេះ1,400រៀលនេះធៀបនឹងប្រាក់ដើមហ្មងណាធៀបនឹង 4,000 រៀលមកចឹងយើងសុំមិនដើម្បីឲ្យបានភាគបែងវា100 4,000 រៀលនេះតើចៃនឹងបាន100ពីយើងចៃ40ណាអញ្ចឹងកាលណាភាគបែងចៃ40ភីយកក៏ចៃនឹង40ដែរចង់ពើអត់នៅតែស្មាអអានេះភាគបែង 4,000 នេះចៃឲ្យ40បានមកបាន100ណាចុះភីយកចៃ40បានមកនេះអីបបួន14,000 ណា1,400រៀលចៃ40យកទៅទៅទៅនេះកាត់ទាំងអស់កាត់យកប៊ូ2 4 3ដង12 12 3ម៉ាន5ដង5អញ្ចឹងបាន35%ស្មើនឹងប្រហែល100ស្មើនឹង35%ណាចឹងប្រេងសាំងហ៎កាលនេះពីមុនប្រេងហ៎បើមើលកន្លែងនេះគេដាក់ថាប្រេងហ៎ប្រេងសាំងដល់ប្រេងអត់មានដាក់ប្រេងសាំងមកគេថាប្រេងហ៎អញ្ចឹងដល់ប្រេងសាំងឥឡូវនេះអស់ចាក់លុយម៉ែបណ្ដាពីមុខហ៎ចូលជួយដែរប្រេង1លីត្រឡើងថ្លៃប្រេងឡើងថ្លៃនៅយាមផ្ទះប្រេងឡើងថ្លៃប្រហែលលេប្រេងឡើងថ្លៃ 35% ដូចនេះភាគរយដូចនេះភាគរយនៃប្រេងបាននៃប្រេងឡើងថ្លៃដូចនេះភាគរយប្រេងដែលបានឡើងថ្លៃមើលបងឯងនេះ100ប្រេងដែលបានឡើងថ្លៃថ្លៃប្រហែល 35% ហ្នឹងមិនបើដែរឥឡូវមក
យើងបន្តចូលដល់ចំណោទទី8ចំណោទទី8គឺថាទីមុនអាយ1លុបថ្លៃ12000រៀលណា12000រៀលឥឡូវនេះគឺចង់បញ្ចុះតម្លៃ 20% ចេញអញ្ចឹងមានន័យថាគេបញ្ចុះ 20% ចេញហើយគេចង់ដឹងថាតើគេត្រូវលុបថ្លៃប៉ុន្មានបើគេបញ្ចុះតម្លៃ 20% ហើយតើគេបញ្ចុះត្រូវលុបថ្លៃប៉ុន្មានពីព្រោះពីមុននេះ 100% គឺតម្លៃ12000ណា 100% ហ្នឹង 12000ដល់ពេលគេបញ្ចុះ 20% បាត់ទៅគេសួរថាតើគេត្រូវលុបអាវនឹងតម្លៃប៉ុន្មានបើគេចូលតម្លៃ 20% ហើយនោះអញ្ចឹងដំបូងគឺយើងរកតម្លៃដែលគេបញ្ចុះ 20% សិនមកអញ្ចឹងមានន័យថា 20% គឺតម្លៃគេបញ្ចុះអស់ប៉ុន្មានណាតម្លៃនោះមកគេយើងរកតាមអាយ៉ាមួយទៀតក៏បានដែរអាយ៉ាមួយទៀតគឺយើង 20% មានន័យថាអាវ 100% គឺតម្លៃប៉ុណ្ណេះណា100% យើងដក 20% ចេញទៅនៅសល់ 80% ដែលយើងត្រូវលក់ណាអញ្ចឹងដែលយើងលក់គឺនៅសល់តែ 80% ឯងណាមកយើងរកកន្លែងនេះមួយមកយើងរកបាន2មកទី1រកតម្លៃដែលគេបានបញ្ចុះរកតម្លៃរកតម្លៃរកប្រាក់បានបញ្ចុះនេះណារកប្រាក់ដែលបានបញ្ចុះจัง 20% យើងត្រូវគុណ 1200 នេះគឺឃើញប្រាក់ដែរបានបញ្ចុះណាចឹង20លើប៉ុន្មានលើ100គុណឲ្យប៉ុន្មាន1200រៀលណា12000រៀលចឹងអានេះដែលយើងរកឃើញនេះគឺប្រាក់ដែលគេបានបញ្ចុះហ៎ចឹងមកតម្លៃដែលគេលក់គឺយើងត្រូវយកប្រាក់សរុបដែលលក់ពីមុនមកមកដកអាប្រាក់ដែលគេបានបញ្ចុះទៅឃើញប្រាក់ដែលគាត់ត្រូវបានលក់ណាចា៎នេះ2ដង4 2ម្ដង2 1 2 3លើប៉ុន្មាន04ណាលើ100គេយើងលុបអស់02ទៅគឺដាក់ខាងក្រោមតា1 2 3 4លើ100អញ្ចឹងយើងទូទាត់អស់02ចេញទៅនៅសល់2400រៀលអញ្ចឹងគេបញ្ចុះអស់ប៉ុន្មានហើយបញ្ចុះអស់2400រៀលហើយអញ្ចឹងគេត្រូវលុបអស់ប៉ុន្មានអញ្ចឹងគេត្រូវលុបថ្លៃប៉ុន្មានអញ្ចឹងរកប្រាក់ដែលគេត្រូវលុបរកតម្លៃអាយដែលត្រូវលុបអញ្ចឹងតម្លៃអាយហ្នឹងគេចុះ2400ហើយណាគេចុះអស់2400ហើយអញ្ចឹងតម្លៃលើកមុន12000រៀលអញ្ចឹងបើគេបញ្ចុះអស់2400ហើយតើសួរថានៅសល់ប៉ុន្មានដែលគេត្រូវលក់ណាអញ្ចឹងយើងយក12000រៀលនេះដក2400រៀលនេះទៅឃើញតម្លៃដែលគេត្រូវលក់ណាអញ្ចឹង0.0 0 0.0 0អានេះ10ដក4សមាន6 6 1បូកអានេះ3ត្រូវអត់អានេះត្រូវ10 12 13ណា10ដក3នៅសល់7បូក2 9 6 1ដក1 0ណាអញ្ចឹងគេត្រូវលក់តម្លៃប៉ុន្មាន4600ចាអញ្ចឹងបើគេចូលអស់2400រៀលហើយអញ្ចឹងគេលក់តម្លៃតែ96000រៀលទេអ9600រៀលទេអញ្ចឹងគ្រូបិយមដងទៀតណាពីមុនគេលក់12000រៀលអញ្ចឹងឥឡូវគេលក់តែ6000អ96000រៀលទេ96600រៀលនិយាយឲ្យស្មោះអញ្ចឹងតើគេត្រូវលក់ថ្លៃប៉ុន្មានខ្ញុំដាក់ថានេះគេត្រូវលក់អាវនោះថ្លៃ9600រៀល